ពីបញ្ហាសំរាមក្នុងមួយថ្ងៃមួយថ្ងៃនៅរាជធានីភ្នំពេញគឺប្រមូលបានប្រមាណជា3550តោនដែលរៀបចំទុកដាក់នៅទីលានចាក់សំរាមបញ្ហានេះគឺជាបន្ទុកដ៏សំខាន់មួយដែលរដ្ឋាភិបាលរាជធានីភ្នំពេញកំពុងតែយកចិត្តទុកដាក់ដើម្បីក ን គូពីបរដ្ឋអាណាម័យអាយរ៉មម៉ប់សរិនប្រធានក្រុមប្រឹក្សារាជធានីភ្នំពេញបានសម្ដែងដល់ការកောက်សួរចំពោះអញ្ញាធិរាជធានីភ្នំពេញ ទៅលើការគ្រប់គ្រងសំណល់អនាម័យបរិធានបានល្អនៅក្នុងឆមាសទី1ឆ្នាំ2023នេះដោយសារការប្រមូលសម្រាមជាមជ្ឈមួយថ្ងៃគឺស្មើនឹង3556តោនហើយអ្វីដែលពិសេសទៀតនោះគឺការទប់ស្កាត់ការចរាចរចាយចាយនៅសាបគ្រីញនក្នុងទីលានចាក់សំរាមបាន100% កកកដាសរសើរនេះធ្វើឡើងដល់ប្រកាសថ្ងៃ12កកដា2023ក្នុងកិច្ចប្រជុំសមាជលើកទី50របស់ក្រុមប្រឹក្សារិទ្ធិនីព្រំពេញអនុទី3ដែលមានវត្តមានអជ្ជរាមកើតឆែអភិបាលរងរិទ្ធិនីព្រំពេញនៅសាលារិទ្ធិនីព្រំពេញអជ្ជរាមมอบសរិនបានលើកឡើងទីថារដ្ឋបាលរិទ្ធិនីព្រំពេញក្រៅពីអនុវត្តការងារខាងលើបានល្អហើយសម្រាប់ខែមីនាទី1ឆ្នាំ2023នេះដែរក៏បានធ្វើឲ្យប័ណ្ណលម្អឹសព្រមម្តួនមានការថយចុះ9លើក ដោយសម្បត្តិការណ៍បងក្រាបបាន220ករណីខតខ្លួន356អ្នកដែលធ្វើឲ្យសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងរាជធានីព្រំពេញរដ្ឋាភិបាលសវត្ថិភាពល្អធានាបានដឹកិច្ចដំណើរការនៃព្រឹត្តិការណ៍ធំៗក្នុងរាជធានីព្រំពេញបានល្អប្រសើរអាយរំកោតសរសើរផងដែរចំពោះរដ្ឋាភិបាលរាជធានីព្រំពេញនិងកងកម្លាំងគ្រប់លំដាប់ថ្នាក់ដែលយកចិត្តទុកដាក់ការពារសន្តិសុខសណ្ដាប់ធ្នាប់ស្រមួលការចរាចរណ៍ជូនដល់គ្រប់កណៈបុណិយោបាយក្នុងពេលបើកនិងដង្ហែក្បួនយុទ្ធនាការខូសនាបោះឆ្នោត ជាដរតាំងដំណាងរាជនេតិការទី7បានល្អប្រសើរប្រព្រឹត្តទៅនៅក្នុងបរិយាកាសស្ងប់ស្ងាត់សន្តិសុខសวัสดิភាពសណាប់ថ្នពល្អឃុំអំពើហិង្សានិងគ្មានការកម្រិមគំហែកនេះគឺជាផ្លែផ្កាគួជេតិមតនៈដែលសម្រាប់បានលើកកម្ពស់វិស័យរយៈពេល6ខែដើមឆ្នាំ2023នេះនៅបានឆ្លុះបញ្ចាំងឲ្យឃើញច្បាស់ពីការជម្រុញយ៉ាងសកម្មប្រកបដោយស្មារតីភ្ញាក់រលឹកសាមគ្គីឯកភាព រដ្ឋមន្ត្រីរីតិណីប្រជាធិជនក្នុងរីតិណីព្រំពេញក្រមការដឹកនាំនិងយកចិត្តទុកដាក់របស់គណៈអភិបាលរីតិណីព្រំពេញអាយដាំបានលើកឡើងទៀតថាការកោតសរសើររបស់ក្រុមប្រឹក្សារីតិណីព្រំពេញខាលើគឺជាការលើកទឹកចិត្តដើម្បីឲ្យអាជ្ញាធររីតិណីព្រំពេញអនុវត្តកម្មងារទាំងអស់នេះឲ្យកាន់តែប្រសិទ្ធភាពឡើងបន្ថែមទៀតចំពោះការណែនាំរបស់ក្រុមប្រឹក្សារីតិណីឲ្យមានការកែសម្រួលរបស់រដ្ឋាភិបាលរីតិណីក៏ជាចំណុចល្អអូដើម្បីឲ្យរដ្ឋាភិបាលរីតិណីព្រំពេញបំពេញនៅចំណុចខ្វះខាតផងដែរ